បងប្អូនជឿអត់មានលុយត្រឹមតែ 1,500 2,000 3,000 គឺយើងអាចទិញមុខម្ហូបមួយមុខបានញ៉ាំហើយតម្លៃគឺធូរថ្លៃនឹកស្មានមិនដល់សួស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកកន្លែងគេលក់ម្ហូបទៀតហើយបងប្អូនមិនមែនគេជួលមកឯណាមកទិញខ្លួនឯងញ៉ាំដែរតែសារតែឃើញតម្លៃរៀងធូរថ្លៃអញ្ចឹងទៅអ្នកស្រុកអ្នកភូមិអញ្ចឹងបងប្អូនក៏ចង់ចែករំលែកពុកម៉ែបងប្អូនឲ្យបានដឹងថាមុខម្ហូបតាមស្រុកស្រែហ្នឹងគេលក់យ៉ាងម៉េចខ្លះជាពិសេសហ្នឹងបានដឹងថាតម្លៃ 1,500 ហ្នឹងស្អីគេតម្លៃ 2,000 ហ្នឹងស្អីគេហើយបានប៉ុណ្ណាញ៉ាំឆ្អែតឬអត់អ្នកលក់នេះដែរគឺស្ថិតក្នុងភូមិអោប្រាសាទឃុំអោប្រាសាទស្រុកអង្គររៃខេត្តបន្ទាយមានជ័យហើយមុខម្ហូបទី1គឺមានឈ្មោះថាសម្លប្រហើរទំពាំងកូនកាត់ក្នុងមួយថងហ្នឹងគឺតម្លៃ 3,000 រៀលថងឡើងថៃចំណែកមុខម្ហូបទី2គឺមានឈ្មោះថាក្តាមត្រាំក្តាមត្រាំហ្នឹងបងប្អូនក្នុងមួយថង 2,000 រៀលយើងទិញក្តាមស្រស់ស្រស់អត់បានត្រាំហ្នឹងបងប្អូនមួយគីឡូក៏ 10,000 ដែរឥឡូវហ្នឹងហើយមុខម្ហូបចុងក្រោយគឺត្រីប្រធូចៀនមានលាយជាមួយនឹងទឹកជ្រលក់ផងដែរបងប្អូនគេដាក់ផ្សេងឲ្យហើយសម្រាប់តម្លៃវិញត្រីប្រធូរៀងធំធំហ្នឹងបងប្អូនមួយហ្នឹងគឺតម្លៃ 2,000 រៀលហើយចំណែកអាតូចតូចតម្លៃ 1,500 រៀលទេបងប្អូនបើសិនតែយើងញ៉ាំមួយអាចញ៉ាំជាមួយបាយឆ្អែតបងប្អូនសម្រាប់ពុកម៉ែបងប្អូនបានឃើញវីដេអូនេះហើយមានអារម្មណ៍មិនដែរអ្នកលក់មុខម្ហូបស្រុកស្រែបងប្អូនតម្លៃធូរធូរថ្លៃទេអាចញ៉ាំបានហើយអរគុណជម្រាបលា